ចេញទៅហើយសេះលឿងចេញទៅហើយចាមួយថ្ងៃដើរលេងពេកលក់ម៉ូតូក្មួយនៅលក់ម៉ូតូឡើងអស់ទៅចេញឃ្លាំងអត់បានថតរូបផុសអីបងប្អូនចាថ្ងៃហ្នឹងមកដល់ហាងវិញហើយអូយថ្ងៃហ្នឹងខែហ្នឹងជក់ដើរណា ពុកម៉ែបងប្អូនអរគុណច្រើនដែលជួយ like ជួយ share ជួយ comment ហើយជួយមកទិញទៀតពុកម៉ែបងប្អូនសេះលឿងចេញហើយចានេះពុកម៉ែបងប្អូននឹងអស់ម៉ូតូបាត់ហើយចាំមកជួយទិញទៀតនៅមានច្រើនទៀតពុកម៉ែបងប្អូនកាត់បានច្រើនតែអត់បានលាងទឹកចឹងណានេះអានេះសេះថ្មីសេះសេះថ្មីលេងតំកាត់បានពុកម៉ែបងប្អូនចានេះអូស្អាតណាស់ពុកម៉ែបងប្អូនកាកុលាបហើយចេញថ្មីពុកម៉ែបងប្អូនណាខ្លះ idol ចាកាកុលាបចា បាទបើមកមកកាកុលាបបងប្អូនអាអេយ៉ានតប៉ុណ្ណឹងចាបងប្អូនចានេះតាមលាងទឹកទៀតនេះលាងទឹកចាជូនបងប្អូនបាននេះម្ចាស់ម៉ូតូចាតិចមែនតែតាន់ចាតិចមែនតិចគ្រឿងតែតាន់ចាបងប្អូនតិចតែតាន់តាន់តាន់ហ្មងមកហាងហៀសបិនមកចាវឹតវឹតបងប្អូនវឹតវឹតមកមកចាស់មកថ្មីចា អត់តន់ម៉ួយទៅមកមកបងប្អូនចាមានការ promotion ជូនបងប្អូនឲ្យដល់ទីតាំងមកចាចុះ100 200ភ្លាមភ្លាមមកមានការធានាជូនបងប្អូនច្បាស់ច្បាស់ចាវឿតវឿតធីរ៉ាលក់ពិតពិតហ្មងចាលក់ម៉ូតូចាតិចតែតាំងណាបងប្អូនអរគុណច្រើនជំរាបលាចា។